ជាបឋមនាងខ្ញុំសូមគោរពគណៈអធិបតីគណៈកម្មការអាយដាមលោកជំទាវលោកអង្គញ៉ាអស់លោកលោកស្រីទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពស្រឡាញ់ថ្ងៃនេះនាងខ្ញុំមានសេចក្តីសោមនស្សរីករាយជាខ្លាំងដែលបានមានកិត្តិយសចូលរួមនៅក្នុងកម្មវិធីនេះហើយក៏សូមអរគុណទៅដល់បងហៅច័ន្ទរដ្ឋាដែលបានបង្កើតកម្មវិធីនេះឡើងហើយផ្តល់កិត្តិយសដល់នាងខ្ញុំក្នុងការចូលរួម ក្នុងនោះដែរនាងខ្ញុំក៏សូមកោតសរសើរដល់វាគ្មិនកិត្តិយសផ្សេងៗដែលបានចែករំលែកបទពិសោធន៍ក៏ដូចជាគណៈកម្មការហើយនិងបាយខនារីបាយកជនដែលចូលរួមនៅក្នុងទីវាភាពជាអ្នកដឹកនាំនេះពីព្រោះថាខ្ញុំស្គាល់ពួកគាត់ច្រើនដែរពួកគាត់សិតតែជាបុគ្គលមួយដែលមហារវល់ហើយតែគាត់មានទឹកចិត្តស្រឡាញ់ហើយចង់ចែករំលែកទៅដល់មនុស្សជំនាន់ក្រោយ ចឹងនេះគឺជាសមអញ្ជាពិភពជាអ្នកដឹកនាំរបស់គាត់ដែលគាត់ចង់ទេទៅដល់មនុស្សជំនាន់ក្រោយសម្រាប់នាងខ្ញុំផ្ទាល់នាងខ្ញុំសូមធ្វើការគ្រប់គ្រងយ៉ាងពេញទំហឹងទៅដល់ប្រធានបទស្តីអំពីការបង្កើតបរិយាកាសដើម្បីឲ្យមនុស្សម្នាក់ៗអាចក្លាយជាអ្នកដឹកនាំពីព្រោះនាងខ្ញុំជឿជាក់ថាប្រធានបទនេះគឺ មានសារៈសំខាន់ណាស់សម្រាប់ប្រទេសកម្ពុជាយើងក៏ដូចជាពិភពលោកទាំងមូលពីព្រោះថាអ្វីបាត់តែមនុស្សយើងទាំងអស់គ្នាគ្រប់រូបដែលគាត់កើតមកគឺគាត់មានសក្តានុពលពីកំណើតគាត់អាចក្លាយទៅជាអ្នកដឹកនាំក៏ប៉ុន្តែគាត់នៅតែត្រូវការបរិយាកាសមួយដ៏ត្រឹមត្រូវដើម្បីឲ្យពួកគាត់អាចបង្កើននូវគុណភាពក្លាយទៅជាអ្នកដឹកនាំដ៏ល្អប្រៀបដូចជា គ្រាប់ពូជមួយអញ្ចឹងបើសិនជាពូជនោះគឺល្អស្រាប់ហើយប៉ុន្តែបើសិនយើងដាក់នៅក្នុងដីដែលអត់មានជីជាតិហើយគ្មានការមើលថែស្រោចទឹកដាក់ជីទេក៏វាអត់អាចដុះលូតលាស់អាចអស់សក្តានុពលរបស់គ្រាប់ពូជនោះដែរអញ្ចឹងដូចគ្នានឹងមនុស្សដែរបើសិនជាគាត់កើតមកក្នុងបរិយាកាសដែលមិនអំណោយផលក៏មិនអាចលូតលាស់ក្លាយទៅជាអ្នកដឹកនាំដែលល្អផងដែរអញ្ចឹងមនុស្សយើងត្រូវការបរិយាកាសមួយដែលសមរម្យ ដើម្បីឲ្យគាត់អាចអភិវឌ្ឍខ្លួនគាត់ក្លាយទៅជាអ្នកដឹកនាំហើយតើមនុស្សទាំងអស់ត្រូវការបរិយាកាសយ៉ាងណាដើម្បីឲ្យខ្លួនឯងក្លាយទៅជាអ្នកដឹកនាំតាំងពីព្រឹកមកខ្ញុំស្ដាប់បានច្រើនហើយដែលព្រឹកមិញហ្នឹងគឺយើងមានវគ្គហ្វឹកហាត់ច្រើនក៏បានចែករំលែកនៅបរិយាកាសហើយក្នុងនេះខ្ញុំសូមបន្ថែមតកតងនឹងបរិយាកាសសំខាន់ៗដែលនាំឲ្យមាន មនុស្សយើងអភិវឌ្ឍក្នុងការភាពខ្លាចជាអ្នកដឹកនាំនឹងដូចជាបរិយាកាសដែលនាំឲ្យមានភាពគោលដៅអញ្ចឹងនៅក្នុងនេះគឺបានន័យថាដោយលោកពៀវតាំងពីយើងក៏និយាយតាមពិតមិនអញ្ចឹងគឺតើតែមនុស្សនឹងចង់សិនថាគាត់ចង់ខ្លាចជាលីដឺរបស់គេជាអ្នកដឹកនាំគេអញ្ចឹងមកនេះត្រូវមានគោលដៅច្បាស់លាស់ទើបអាចឲ្យចំណងកម្លាំងចិត្តរបស់យើងនាំទៅដល់ ភាពជាអ្នកដឹកនាំមានការកើនឡើងបានទី2គឺបរិយាកាសនាំឲ្យមនុស្សមានភាពជឿជាក់ហើយទី3បរិយាកាសនាំឲ្យមនុស្សគាត់ចេះទទួលខុសត្រូវនិងហ៊ានប្រឈមនឹងដោះស្រាយបញ្ហាពីព្រោះថាអ្នកដឹកនាំគុណភាពអ្នកដឹកនាំគឺសំខាន់បំផុតគឺការទទួលខុសត្រូវខ្ពស់នៅពេលយើងខ្លាចទៅជាអ្នកដឹកនាំគេគឺយើងនឹងមានការទទួលខុសត្រូវខ្លាំង ការនៅខ្ញុំនៅក្មេងនៅពេលដែលយើងឮថាយើងធ្វើការទៅយើងឃើញមេអញ្ចឹងយើងចង់ធ្វើមេយើងគិតថាមេស្រួលតែតាមពិតនៅពេលយើងមានបទពិសោធន៍ច្រើនទៅយើងដឹងថាអ្នកដឹកនាំគឺមិនស្រួលដោយការគិតរបស់ក្មេងៗគឺអ្នកដឹកនាំត្រូវការភាពទំនួលខុសត្រូវខ្ពស់ក៏ទទួលខុសត្រូវចំពោះមនុស្សជាច្រើនអ្នកមួយទៀតគឺបរិយាកាសដែលធ្វើឲ្យមនុស្ស ចេះរកដំណោះស្រាយផ្ដោតទៅលើដំណោះស្រាយជាជាងការផ្ដោតលើបញ្ហាចំណុចសំខាន់មួយទៀតគឺបរិយាកាសពោពេញទៅដោយក្តីស្រឡាញ់នៅពេលដែលមនុស្សជំនាន់មុនគាត់ផ្ដល់បង្កើតនូវបរិយាកាសដែលពោពេញទៅដោយក្តីស្រឡាញ់គឺជា
អ្វីមួយដែលមនុស្សជំនាន់ក្រោយអាចរៀនបានហើយនឹងជួយគាត់ឲ្យមានការអភិវឌ្ឍខ្លះជាអ្នកដឹកនាំពីព្រោះថាអ្នកដឹកនាំគំរូដែលមានលក្ខណៈគំរូគឺជាអ្នកដឹកនាំដែលមានបេះដូងចិត្តទូលាយហើយនឹងមានសេចក្តីស្រឡាញ់ហើយចំពោះបបិសោតខ្ញុំផ្ទាល់តាំងពីក្មេងវ័យឬក៏ពេលចូលធ្វើការរហូតដល់ក្លាយជាមកដល់ពេលនេះខ្ញុំបានរៀនសូត្រឃើញថាមនុស្សយើងកែបានគឺដោយសារក្តីស្រឡាញ់មិនមែនដោយសារការបង្ខំឬក៏ការប្រាវិន័យឬក៏ដាក់សម្ពាធទេមនុស្សយើងចង់កែមនុស្សណាម្នាក់គឺត្រូវការប្រើក្តីស្រឡាញ់អញ្ចឹងបើសិនជាអ្នកដឹកនាំគាត់ប្រើក្តីស្រឡាញ់ហ្នឹងគឺអាចជួយដល់មនុស្សបានច្រើនចា៎អញ្ចឹងអឺជាទីបញ្ចប់ខ្ញុំក៏សូមជូនពរទៅដល់អ្នកចូលរួមទាំងអស់ឲ្យទទួលបាននៅកតិមនុស្សល្អល្អក្នុងកម្មវិធីវាជាអ្នកដឹកនាំនេះក្នុងរយៈពេល3ថ្ងៃនេះដើម្បីឲ្យអ្នកចូលរួមបានយល់ពីគំនិតហើយនឹងចូលរួមក្នុងការបង្កើតបរិយាកាសរបស់ខ្លួនដើម្បីខ្លួនខ្លាចជាអ្នកដឹកនាំពីព្រោះខ្ញុំជឿជាក់ថាគុណភាពរបស់ប្រទេសជាតិមួយគឺវាអាស្រ័យទាំងស្រុងទៅលើគុណភាពរបស់ប្រជាជនដែលនៅក្នុងប្រទេសជាតិនោះហើយគុណភាពស្ថាប័នមួយគឺអាស្រ័យទាំងស្រុងលើគុណភាពរបស់បុគ្គលម្នាក់ៗរបស់ស្ថាប័ននោះហើយគុណភាពរបស់គ្រួសារមួយគឺអាស្រ័យទាំងស្រុងទៅលើគុណភាពរបស់សមាជិកនៅក្នុងគ្រួសារនោះអញ្ចឹងបើសិនជាយើងចង់ឲ្យប្រទេសជាតិយើងខ្លាំងមានតែយើងបង្កើននូវគុណភាពជាអ្នកដឹកនាំយើងឲ្យខ្លាំងគឺជាអ្នកដឹកនាំគឺត្រូវកើតឡើងពីខ្លួនឯងចាសូមអរគុណចាសូមអរគុណលោកស្រីសូសេរីវឌ្ឍនាអនុប្រធានក្រុមហ៊ុន Life Education តាមបីមោទនភាពតអត់ដងអូដងនៃគ្រួសារខ្ញុំ